ណាតិបាតៈមានអង្គ5គឺ មួយ 1 បាណាសានមានជីវិតទេបាណសញ្ញតាសេចក្តីដឹងថាសត្វមានជីវិតបីវធកាចាតាំងកើតនឹងសម្លាប់មួនឧបាកម្មោជាយាមនឹងសម្លាប់5តេនមរណងសត្វស្លាប់ដោយជាយាមនោះ អត្តនាទានអ្នកមានអង្គ5គឺ មួយបារាបារាកេហេតាំងទ្របដែលម្ចាស់គេហួងហែងរក្សាពីបារាបារាកេហេតាសញ្ញតាសេចក្តីដឹងថាទ្របមានម្ចាស់របស់គេហួងហែងរក្សាបីថៃយចាតាំងកើតនឹងលួចបួនឧបាកម្មោជាយាមនឹងលួច5តេនហរណាងលួចបានមកដោយជាយាមនោះ កាមេសុមិច្ឆាចារៈមានអង្គ4គឺ មួយអកម្មនេយដ្ឋានងស្ត្រីដែលមិនគួរនឹងក៏ប្រគឺស្ត្រីដែលមានគេហួងហែងរក្សាទេកាស្មងសេវនាចាតាំងកើតនឹងសែបនៅមេធនធមនឹងស្ត្រីនោះបីឧបាកម្មោជាយាមនឹងសែបនៅមេធនធមបួនអ្នកកេអ្នកមគ្គបដិបាតនាងញ៉ាងមគ្គនិងមគ្គឲ្យដល់គ្នា អប្រាមចរិយៈមានអង្គ4គឺ មួយភេតនាវធវធចេតិទំលាយនៅសិលគឺទ្វាទាំង30ចំពោះទ្វាណាមួយពេលសេវនាចាតាំងកើតនឹងសែបបីតាចោវាយាមកជាយាមនឹងសែបនៅមេធនធមនោះបួនមគ្គេអ្នកមគ្គបដិបាតនាងញ៉ាងមគ្គនិងមគ្គឲ្យដល់គ្នា មុសាវាទៈមានអង្គ4គឺ មួយអតថាងវធវធមិនពិតពេលវិសាងវេទនាចាតាំងកើតនឹងពោលឲ្យខុសបីតាចោវាយាមកជាយាមនឹងពោលឲ្យខុសបួនបរាសតាតថាវិជាអ្នកណាងញ៉ាងអ្នកដតីឲ្យដឹងច្បាស់នៅសេចក្តីនោះ សុរាមេរយៈមានអង្គ4គឺ មួយម៉ែចនេយវធវធជាទីតាំងនៃសេចក្តីស្រវឹងគឺសុរានិងមេរ័យពេលកាតកម្មយតាចាតាំងកើតបំរុងនឹងផឹកបីតាចោវាយាមកជាយាមនឹងផឹកនៅទៅស្រវឹងនោះបួនតាសាបានាងបានផឹកនៅទៅស្រវឹងនោះឲ្យកន្លងបំពងកចូលទៅ វិកាលភោជនៈមានអង្គ3គឺ មួយវិកាឡោកាខគឺព្រះអាទិត្យជ្រេទៅហើយដល់រាបតលនឹងអរុណរះពេលយាវកាលេកាំងរបស់ដែលគួរបរិភោគបានក្នុងកាលគឺតាំងពីអរុណរះឡើងដល់រាបដល់ថ្ងៃត្រង់បីអាចឈរហរណាងបានលេបចូលទៅក្នុងបំពង់ក ណាចកេតៈមានអង្គ3គឺ មួយណាចកេតាទេកាលបៃមានរំនឹងឈៀងជាដើមពេលកាតកម្មយតាចាតាំងកើតបំរុងនឹងធ្វើបីសោតទេសនាថាយកម្មនាងទៅដើម្បីនឹងស្ដាប់ឬមើលហើយបានស្ដាប់ឬមើល មាលាមានអង្គ3គឺ មួយមាលាទេវត្ថុសម្រាប់ប្រដាប់កាយមានការកម្រងជាដើមពេលធារណាឆន្ទតាសេចក្តីប្រាថ្នានឹងប្រដាប់តាតែងបីតាសាធារណាងបានប្រដាប់តាតែងនៅវត្ថុសម្រាប់ប្រដាប់កាយមានការជាដើមនោះ អូចាសយណៈមានអង្គ3គឺ មួយអចាសយនមហាសយនំទេដេទេអង្គុយដល់ខ្វដល់ប្រសាហួប្រមាណពេលបរិភោគៈចាតាំងកើតនឹងដេឬអង្គុយបីបរិភោគៈករណាងបានដេឬអង្គុយ បេសុណាវាចាមានអង្គ4គឺ មួយផន្តិតាពបរោមានអ្នកដតីដែលខ្លួនគាត់បីញញងបំបែកពីភេទបរិខារតាមានកំណត់នឹងញញងបំបែកអ្នកដតីនោះបីកាចោវាយាមកជាយាមញញងបំបែកអ្នកដតីនោះមួនតាសតាតថាវិជាណណាងយ៉ាងអ្នកដតីឲ្យដឹងច្បាស់នៅសេចក្តីនោះ ភរោសវាចាមានអង្គ3គឺ មួយអកោសេតាពបរោមានបុគ្គលដតីដែលខ្លួនគាត់បីជេរពីរកោបេតាចាតាំងមានចិត្តខឹងក្រោធបីអកោសនាបានជេរប្រតិច សម្ភបលាបៈមានអង្គ2គឺ មួយនិរាតកាកថាបរិខារតាបំណងនិយាយរឿងដែលមិនមែនជាប្រយោជន៍ពេលកថារូបិយកថាកាតនាងបានពោលនៅរឿងអត់ប្រយោជន៍មានសភាពដូច្នោះ អភិជាមានអង្គ2គឺ មួយបរាភ័ណ្ឌទាំងទ្រព្យរបស់អ្នកដតីពេលអត្តនោបរិណាមនាងបង្អោនទ្រព្យរបស់អ្នកដតីនោះឲ្យបានមកជាទ្រព្យរបស់ខ្លួនដោយឧបាយកលផ្សេងផ្សេង ជាបាតៈមានអង្គ2គឺ មួយបរាសត្វតោអ្នកដតីក្រៅពីខ្លួនពេលតាសាវិនាសចន្តាកាត់ឲ្យអ្នកនោះវិនាស មច្ឆាទិដ្ឋិមានអង្គ2គឺ មួយវត្តនោកេហិតាការវិបរិតតាចាប្រែប្រួលដោយអាការៈខអំពីព្រះរតនត្រ័យជាដើមពេយថាតាំងកណហាតេតថាភាវេនតាសោបដ្ឋានំគំណាតែយល់ខនៅឃើញខយ៉ាងណាក៏ប្រកាន់សេចក្តីខនោះថាជាត្រូវវិញ។